រឿងនឹងមួយគឺរឿងដែលដើរតួអ្នកក្រលើកដំបងផុតហើយកាលពីនេះអ្នកមានអ្នកមានជើងកាបងធំអីសុំបែបយ៉ាងហើយបាទមានបាទអត់បាទសូមគោរពវិសុទ្ធទស្សនិកជនដល់តែតាមរកការផ្សាយផ្ទាល់របស់គេហត្ថបទខ្មែរនោះផងដែរបាទដូចសពដងជាងតែមានវត្តមានជាមួយនឹងកិច្ចតារាសម្ដែងក៏ដូចជាតារាចម្រៀងចាស់ថ្មីប្រសិទ្ធក្នុងសង្គមសិល្បៈច្រើនហើយយើងស្ងាត់យូរបន្តិចដោយសារយើងមានការបាត់បង់មួយចំនួនហើយថ្ងៃនេះយើងអត់ឲ្យខាតពេលយូរទេយើងនឹងនាំអារម្មណ៍ទស្សនិកជនទៅជួបជាមួយនឹងខ្សែជីវិតរបស់បងប្រុសតារាមួយរូបដែលគាត់ជួយចែកខាងទឹកក្នុងខ្សែសិល្បៈក៏ដូចជាការងារជំនួយរបស់គាត់ផងដែរតើមិនថាពេលយូរយើងជួបបងប្រុសគាត់ទេបាទយ៉ាងនេះល្ងល្ងដែរល្ងបើកាត់ជាមានទស្សនិកជនគេច្រើនស្គាល់គាត់ហើយព្រោះគេច្រើនគាត់សំដៅរឿងតួពុកតួកាកតួអញ្ចឹងចាំឲ្យបងជួយណែនាំខ្លួនតិចតើបងឈ្មោះអីក្នុងសិល្បៈហើយឈ្មោះអីនៅក្រៅដែរបាទមានសួរបងប្អូនទស្សនិកជនទាំងអស់បាទខ្ញុំឈ្មោះ Seven Philip បាទ Seven Philip ឈ្មោះសិល្បៈព្រោះ Seven នឹងឈ្មោះម្ដាយរបស់ខ្ញុំបាទហើយ Philip នឹងគឺឈ្មោះខាងក្រៅរបស់ខ្ញុំអ្នកឈ្មោះក្នុងជាជានឹងឈ្មោះតូយូតិនបាទបងចង់វិញថាបងចាប់ដើមចូលប្រឡងវិស័យសិល្បៈតាំងពេលណាដែរប្រឡងវិស័យសិល្បៈឆ្នាំ9ជាងបាទបាទគាត់ជំនាន់បងខៃប្រសិទ្ធឯងបាទអញ្ចឹងមកដល់ពេលនេះបងចាំមិនថាប្រហែលជាមិនដឹងថាបងបានខកអូបើនិយាយនឹងរឿងនេះយើងអត់ចាំវាច្រើនឬមែនតើហ្នឹងឯងបាទពីច្រើនបើអតចរិតរបស់បងនឹងសាច់រឿង director ក៏ចូលចិត្តឲ្យបងជាតួអង្គបានណាដែរសំដៅល្អអឺអ្នករឿងភាគច្រើនគាត់ពេលដែលគាត់ត្រូវការខ្ញុំឲ្យសម្ដែងក្នុងភាពយន្តគាត់គាត់ត្រូវការជាតួអង្គម្នាក់ជាអ្នកមានអញ្ចឹងណាបាទឬក៏បើថាតួកាអញ្ចឹងជាលក្ខណៈដូចតួបងធំអញ្ចឹងទៅហ្នឹងឯងបាទព្រោះបើថាមកខ្ញុំដល់តួអ្នកក្រអត់សមតែតាចិត្តរបស់បងវិញចឹងមកចូលចិត្តសម្ដែងតួបែបហ្នឹងដែរអឺនិយាយទៅតួអីក៏ខ្ញុំអាចសម្ដែងបានដូចរឿងរបស់មករឿងជេប្រេខ្ញុំលេងរបៀបកប្លាយស្មូតអីបានហើយសំខាន់ថាដែលទៅចង់បានមិនខ្ញុំលេងឲ្យបានអរិយអូបាននិយាយថាបងបត់បែងតាមកម្មសាស្ត្របានបាទបាទហើយតាំងពីលេងគាត់មកមានតែរឿងមួយគត់ដែលខ្ញុំលេងជាមួយជួនរបស់ឆៃបាទកូនពួកគេកងបាទគឺអាហ្នឹងគឺក្រដល់បានមកពួកខ្ញុំបញ្ជាក់របស់គេខ្ញុំបញ្ជាក់របស់លោកទេប្រដារោហ្នឹងគឺក្រមែនទែនហ្មងអ្នកបំរើបាទពួកគាត់មានរូបហ្នឹងបាទចឹងតាំងពីបងចាប់ដើមសំដែងក្នុងខ្សែសិល្បៈមកទៅមានផ្លាន់មួយទេរឿងនឹងមួយគឺរឿងដែលដើរតួអ្នកក្រលើកដំបងផុតហើយកាលពីនេះអ្នកមានអ្នកមានជើងកាបងធំអីសុំបែបយ៉ាងហើយបាទមានបាទអត់មានយ៉ាងដែរបងហើយតាក់ទងជាមួយនឹងការងារសិល្បៈរបស់បងឃើញថារយៈនេះបានទទួលបានរឿងធំធំច្រើនមកនេះបាទភាគច្រើនខ្ញុំទទួលរឿងធំរឿងខ្នាតធំរបស់ខ្មែររបស់ប្រទេសអញ្ចឹងណាមានច្រើនរឿងទីឯកតោតឹមតែចប់តែជឿរឿងទីឯកតោទូបញ្ញាអមលោកការដែលបងចាប់ដើមចូលវិស័យសិល្បៈបងការដែលបងថតនឹងទូបានកម្រៃមកដែរបងចាប់ដើមតែកៅជាងអូអត់ចាំទេអូនប៉ុន្តែដូចជាវាបើគិតឥឡូវវាតិចតួចតែជំនាន់វាគាត់បានដែរគាត់បានដែរច្រើនដែរមួយថ្ងៃគេថាតាំងពីបងចូលមកដូចវាថាបងតាក់គ្នាមករហូតបងជោគជ័យហើយមួយយ៉ាងនេះក៏ពីជោគជ័យមួយដែរការងារលក់ដូរ real estate មានការងារអាចរអត្រោហ្នឹងហើយពីតាមមានការគ្រប់គ្រងខ្លាំងហ្នឹងហើយអរគុណដែរទស្សនិកជនទាំងអស់ដែរថា
បានមកជួយទិញគម្រោងដីរបស់ខ្ញុំអញ្ចឹងណាជាទឹកចិត្តបាទជាទឹកចិត្តព្រោះដីយើងវាធូរថ្លៃហើយទីក្រុងឯធូរថ្លៃហ្នឹងអូខេបងអឺឃើញថាមួយរយៈមុនមានការចាប់អារម្មណ៍ខ្លាំងដែលថាបងសុបសុបផ្លាស់ដូរភ្លាមដែរបងនិយាយថាបងសំដាយនៅក្នុងវិស័យសិល្បៈសុបសុបស្ទាក់ទៅឃើញវត្តមានបងសាងខ្លួនអូបាទបាទបាទអបងចង់សួរទៅតាក់ទងចំណុចនេះថាចង់ដឹងថាមូលហេតុអីឬមួយក៏កត្តាអ្វីខ្លះដែលជំរុញឲ្យបងចង់សាងភ្នំការសាងភ្នំលើកនោះនិយាយទៅវាជាក្តីបំណងរបស់ម្ដាយខ្ញុំគាត់គិតថាបើកូនប្រុសគួរទៅទៅសាងភ្នំអញ្ចឹងណាព្រោះម្ដាយខ្ញុំគាត់ជាអ្នកធ្វើបុណ្យទានម្នាក់នៅស្ថាប័នមកនៅសាលាស្ថាប័នមកណាក៏គេស្គាល់ដែរអ្នកគ្រូសាវិនគឺម្ដាយខ្ញុំឯងបាទអញ្ចឹងម្ដាយខ្ញុំគាត់ធ្វើមុនណាស់ថ្ងៃមួយឆ្នាំទៅឆ្នាំទៅមុនរហូតពេលថាគាត់ជឿជាក់នៅអំពើល្អដែលយើងសាងអញ្ចឹងណាអញ្ចឹងគាត់ធ្លាប់និយាយប្រាប់ខ្ញុំថាកូនប្រុសក៏បានទៅសាងភ្នូជាការល្អពួកយើងយើងយល់ដឹងពីជីវិតប្រចាំថ្ងៃរបស់ព្រះសង្ឃបាទហើយយើងពេលដែលយើងបួសទៅធម្មតាគេឲ្យសិលធម៌ឲ្យយើងអានអញ្ចឹងណាហើយយើងដឹងពីវិវិចារពីវិស័យពុទ្ធសាសនាហើយកាលនោះម្ដាយខ្ញុំក៏គាត់តែពុតឈឺអញ្ចឹងខ្ញុំចេះបារម្ភអញ្ចឹងពីគាត់ហើយកាលនោះនឹងក៏ខ្ញុំបានសរសេរជំនាញរបស់ដែរសាងភ្នូព្រោះម៉ែខ្ញុំឲ្យមីងមនីរីគាត់ច្រៀងរបស់ហ្នឹងណាបាទមានការគ្រប់គ្រងច្រើនដែរអញ្ចឹងខ្ញុំគិតថាយុវជនយើងទាំងអស់ក្នុងសង្គមយើងបើមានពេលវេលាគួរតែចំណាយពេលរយៈពេលខ្លីទៅបើសិនជាយើងមិនអាចបួសបានរយៈពេលវែងបានរយៈពេលវែងហើយខ្ញុំកាលនោះខ្ញុំបួសបាន7ថ្ងៃដែរនៅវត្តកុលតិនជាមួយគុណចាស់ពុទ្ធិមណាអញ្ចឹងធម្មវាមិនអាចស្វែងយល់ទាំងអស់បានទេពីជីវិតប្រសងប៉ុន្តែយ៉ាងហោចណាស់ក៏យើងដឹងថាអូជីវិតប្រសងប្រហែលអញ្ចឹងពេលណាដែលយើងមានសំអងណាដែលប្រព្រឹត្តចាស់ហើយនៅសុខស្ងាយយើងនឹងខ្ញុំគិតថាអង្គគាត់ជួយបកតាមណាពួកគាត់អត់រក្សាភ្ជាប់នៅគេហៅក្របបាទក្រុមសិលធម៌របស់ព្រះអង្គបាទប្រសងអញ្ចឹងណាតែម្ដងពេលដែលបងសាងខ្លួននោះតើលក្ខណៈថាបងទទួលបានការអប់រំផ្លូវចិត្តខ្លាំងដែរអូខ្ញុំទទួលបានការអប់រំច្រើនមានន័យថាស្ងប់ចិត្តព្រោះដោយសារវត្តទីអារាមហ្នឹងពលល្អទីអារាមអូនតែជួយទៅវត្តកុលតិនបាទទីអារាមហ្នឹងគឺស្ងប់ចិត្តនេះថាព្រោះធម្មតាពេលដែលយើងសាងខ្លួនគេឲ្យយើងបិទទូរស័ព្ទអត់អាចប្រហែលជាការទូរស័ព្ទបាននិយាយទៅសំអងណាក៏ឲ្យនៅក្នុងវត្តហ្នឹងអត់អាចប្រើទូរស័ព្ទបានទេអញ្ចឹងមានន័យថាខួរក្បាលយើងវាជ្រះស្រឡះអស់លិញពីស្អីដែលនៅខាងក្រៅបាទយើងអត់គិតប្រពន្ធកូនអីទេគឺធ្វើមិនឲ្យវាជ្រះស្រឡះក្នុងរយៈពេល7ថ្ងៃហ្នឹងគឺខ្ញុំជ្រះស្រឡះមែនទេព្រោះព្រលឹមឡើងពេលដែលយើងទៅឆាន់ហើយមកវិញយើងមានធေါ်ទៀតហ្នឹងបាទមានធေါ်អញ្ចឹងថ្ងៃឡើងយើងសឹងមកផ្លែទៅអពេលគេហៅតាណាហើយក្រុមឡានហ្នឹងគឺយើងទៅធ្វើពលកម្មក្នុងវត្តបោកនេះបោកនោះអញ្ចឹងណាដល់ពេលយកឡានមក7ហ្នឹងក៏យើងឡើងទៅព្រះវិហារដើម្បីសុធោអីចឹងណាអញ្ចឹងជីវិតគឺវាខុសពីកបោះនៅខាងខាងកបាត់មកខ្ញុំឡងពេលដែលបងសាគ្រូរយៈពេល7ថ្ងៃហ្នឹងតើឡងពេលហ្នឹងដល់ពេលបងលាចាក់សិក្ខាបទវិញតើយើងវិញថាជីវិតគ្រួសារយើងទៅប្រដែកមួយកុំបាទជីវិតគ្រួសារយើងវាតបាយនៅតែតបាយណាពួកប្តីពុនខ្ញុំនិយាយទៅខ្ញុំរៀបការវា9 10ឆ្នាំហើយយើងអត់ដែរមានផលវិបាកមួយនេះទេព្រោះសារពេលខ្ញុំចាប់ដៃជាមួយពួកពុនខ្ញុំហ្នឹងពុនខ្ញុំក៏គាត់ជាតួសំដែងម្នាក់ដែរបាទគាត់ទៅឈ្មោះសែនចូលវិញហ្នឹងគឺយើងតស៊ូមួយគ្នាច្រើនអញ្ចឹងប្រវត្តិនៃការរស់នៅយើងតាំងពីអត់រហូតមកដល់ថ្ងៃនេះគឺ
ប្រពន្ធខ្ញុំគឺនៅតែសម្បត្តិលាយើងគេសន្យាថាយើងតស៊ូនៅមុខនេះរហូតដើម្បីអនាគតកូនកូនចឹងណាបើធម្មតានៅក្នុងគ្រួសារវាជាតែមានប៉ះសង្កេតទីទួលបែបសំខាន់អត់ធ្វើឲ្យជាស្អីនេះអានេះជាបច្ចុប្បន្នឬមួយដែលយើងអាចថែរក្សាតាមគោលបានទៅបាទជួយបងបាទតាក់ទងដែរម្ដងពេលបងមុនដែរបងសានភ្នោះបាទពេលដែលយើងមានគ្រួសារចឹងថាច្បាប់ធម៌វិន័យខាងប្រសាគាត់អនុញ្ញាតឲ្យយើងសានភ្នោះដែរអនុញ្ញាតប៉ុន្តែយើងត្រូវបំពេញលិខិតស្នាមត្រឹមត្រូវឲ្យវត្តណាបាទយើងមិនចេះទៅដល់បុកបានតាមចិត្តរបស់យើងយើងទៅទូលគាត់យើងគាត់ទៅទូលចារិកាយើងមានលិខិតមួយដើម្បីបំពេញទៅតាមផ្លូវច្បាប់បាទយើងអាចយកសានព្រោះបានបងឡងពេលដែលបងអាចសាកទៅមានយើងមានរយៈពេលវែងខ្លីណាឬមួយយើងតាមចិត្តយើងចង់បុកឲ្យសឹកវិញឬមួយក៏តាមចារិកាគាត់ឲ្យគាត់ចាយណាដូចថារយៈពេលខ្លីប្រហែលថ្ងៃឬមួយក៏រយៈពេលវែងមកប្រសាអីចឹងអូនិយាយទៅអត់កំណត់ទេប៉ុន្តែយ៉ាងហោចណាស់បុក3ថ្ងៃដែរទីបំផុតបាទវាទៅតាមថាបុគ្គលនឹងគាត់អាចមានពេលប៉ុណ្ណាដើម្បីលុតដំខ្លួនជាសង្ឃល្អម្នាក់នៅក្នុងវត្តចឹងណាបាទព្រោះឯពេលដែលយើងខ្លាចជាសង្ឃវាអត់ដូចយើងនៅខាងក្រៅជាកហកហើយព្រោះពេលហ្នឹងគឺយើងព្រោះសង្ឃប្រសិនបើអូនបួសអូនដឹងព្រោះរស់នៅជាមួយនឹងបាបមួយបាទគឺមានបាបនឹងមួយសម្រាប់ដាក់បាយឆានអត់មានបាបអីទាំងអស់នៅវត្តហ្នឹងសំបីតែប៉ះលុយបាទក្នុងវត្តហ្នឹងគុលទិនហ្នឹងណាសំអត់មានសិទ្ធមកអត់មានសិទ្ធកម្មចៃកម្មចៃទេបាទបើប្រសពគាត់យកបច្ច័យទៅប្រគេនត្រូវឲ្យប្រចាំបាទគុលសិនគេហៅបពរណាបរណាសិនបានណាអាចបពរចឹងហ្នឹងបាទគេថាមានក្រុមសន្តិធម៌ច្បាស់លាស់បាទបាទមែនថាគឺចង់ពោះបាទអូមែនមែនចេះតែប៉ុន្តែអានឹងទាមទារនឹងការលះបង់ពីផ្លូវចិត្តខ្លួនឯងណាព្រោះអញ្ចឹងអ្នកណាក៏អាចពោះបានមែនអ្នកខ្លះគាត់មិនអាចទៅពោះបានទេព្រោះថាចិត្តគាត់នៅស្មុគស្មាញគាត់អត់ដាច់ចិត្តអ្នកខ្លះគាត់ស្ដាយសក់ដែរអីអញ្ចឹងណាធម្មតាពេលដែលយើងពោះទៅវាអត់សក់វាទាំងងោវាមិនជាមនុស្សជាប្រុសស្អាតទេប៉ុន្តែទាមទារនឹងការលះបង់បែបដូរយើងថាយើងអាចធ្វើបានអស់អានឹងសំខាន់ណាស់បាទតែតើលោកមេដងចង់សួរអង្គឬមួយមួយពេលនេះខ្ញុំឃើញដូចជាខាងតានិយាយបងគាត់ប្រហាក់ព្រោះពេលលើកណ្ដាលសបស្ាយបាទឃើញគាត់យកចង្ហាន់ទៅប្រគេនបងហ្នឹងហើយពេលនេះបងមានអារម្មណ៍ដែរថាបងជាប្រសាហើយភរិយាយើងយកចង្ហាន់យកទៅប្រគេនយើងអៀនដែរពេលហ្នឹងបាទក្នុងចិត្តយើងប៉ុន្តែយើងចង់និយាយថាយើងទុបពេលយើងរៀនធေါ်អីទាំងពួកយើងគេឲ្យជាប៉ប៉ល់ស្ត្រីហ្នឹងហើយហើយកាលនោះខ្ញុំគិតថាពេលនិយាយខ្ញុំប្រកបដឹងតែគាត់នៅយូរទេដើម្បីកុំឲ្យថាខ្ញុំអៀនខ្ញុំមានអារម្មណ៍នឹកប្រពន្ធកូនអញ្ចឹងណាអញ្ចឹងយកពេលមកទឹកដែលខ្ញុំនៅក្នុងវត្តគឺប្រពន្ធខ្ញុំអត់ទៅស្បាយក្រៅពីថ្ងៃដែលទៅប្រគេនមានហានបាទពីថាព្រោះនៅយូរកុំឲ្យថាមានអារម្មណ៍ប្រពន្ធហ្នឹងហើយបាទហើយទោះបីថាប្រពន្ធយើងទៅលេងវត្តក៏ដោយគេធម៌វិន័យហ្នឹងចង់និយាយថាអានេះជាបំរាមរបស់ចារិកាវត្តគេឲ្យប្រពន្ធយើងចូលទៅក្នុងវត្តមួយយើងទៅពីនេះឯងព្រោះធម្មតាពេលដែលយើងខ្លាចគេសង់យើងអាចនៅកន្លែងណាដែលជាទីកំបាំងអត់ឲ្យមនុស្សឃើញតែពីនេះជាមួយស្ត្រីគឺខុសមួយធម៌វិន័យអញ្ចឹងពេលដែលគាត់ចូលទៅក្នុងបន្ទប់របស់ខ្ញុំមានគោលសេចក្ដីទៅតាមកុំចាក់សាខាណាណាចាក់ធម៌វិន័យគេហៅអត់ដាច់អបាទបាទអូខេបងតាក់តងរឿងហ្នឹងឥឡូវយើងបានជ្រាបច្បាស់ហើយពីបងតែនៅមានបញ្ហាមួយទៀតដូចតាមរយៈមុនឃើញបងប្រហោះតាក់តងជាមួយនឹងកូនប្រុសច្បងរបស់បងបាទបាទបាទថាគាត់បន្ទាប់ពីគាត់ទទួលបានលទ្ធផលប្រឡងបាក់ឌុបថ្ងៃនេះ
បាទថ្ងៃនេះបងបីថ្ងៃនេះបងបីទៅផលចាស់ជាកូនខ្ញុំបាទអឺតើបងមានអារម្មណ៍មិនតែតែពេលគាត់ចង់សាងខ្លួនពីបងដែរជាទឹកចិត្តបងជំរឿនមួយទឹកចិត្តរបស់គាត់ប្រចាំអូនិយាយទៅទឹកចិត្តរបស់គាត់ពេលដែលខ្ញុំទៅបួសចឹងទៅក្រោយមកគាត់ប្រាប់រ៉ៃប្រពន្ធខ្ញុំថាគាត់ចង់ទៅបួសដែរព្រោះគាត់និយាយមិនបានថាអមមកប្រពន្ធខ្ញុំសួរថាបងឲ្យប្រកបឲ្យអាចធ្វើតាមបាបានគាត់ថាស្អីដែលបានធ្វើបានខ្ញុំក៏ធ្វើបានដែរមកបងបាត់នឹងគឺពួកខ្ញុំរំជួលចិត្តមកខ្ញុំថានេះគាត់ខ្វល់ពួកខ្ញុំចឹងគាត់ចង់និយាយថាស្អីដែលប៉ាធ្វើបានគឺគាត់ដើរតាមប្រឡងហ្នឹងបាទបងមានដឹងទៅដឹងពីគាត់ទេថាគាត់នឹងសាងខ្លួនហ្នឹងរយៈពេលវែងឬមួយខែអឺគាត់រយៈពេលខ្លីវាសាងគាត់ទៅប្រសិនបើគាត់ប្រឡងជាប់គាត់ត្រូវរៀនបន្តនៅមហាវិទ្យាល័យណាគាត់ក៏ចង់ខ្លាយទៅជាវិស្វករកុំព្យូទ័រគាត់ខាងរៀនខាង IT បាទចុះចង់និយាយថាក្រុមគ្រួសារអត់មានជំរុញគាត់ថាក្នុងនាមខ្ញុំជាពួកគាត់ខ្ញុំត្រូវធ្វើខ្លួនឲ្យទៅជាពួកល្អអ្នកសម្រាប់ពលកូនអញ្ចឹងបើសិនបើគាត់មានឆន្ទៈដូចខ្ញុំគាត់អាចសាងរូបបានរយៈពេលខ្លីណាមួយនៅវាកងផងតែគាត់ប្រឡងបាត់រូបហើយអញ្ចឹងវាជាសរុបណាហ្នឹងហើយតែគាត់ថាខ្ញុំសួរថាគាត់ណែអត់ស្ដាយសោះហើយមិនអាចថាអញ្ចឹងគាត់ថាអមែនជារឿងនៃគាត់ត្រូវសោះស្ដាយសោះហើយដល់វិញបាទជួយតែដល់វិញហ្នឹងហើយទោះបីយើងនេះក៏យើងតែចាក់អខែបាទបាទអញ្ចឹងខ្ញុំគិតថាវាជាគំរូមួយល្អណាស់សម្រាប់បងប្អូនយុវជនដែលមានក៏បាទសកលកូនខ្ញុំពឹងមិន10ឬមួយក៏ទៅដល់ធំអញ្ចឹងបើសិនជាយើងមានពេលយើងគួរតែចំណាយពេលមួយថ្ងៃយ៉ាងហោចណាស់មួយអាទិត្យអញ្ចឹងណាហ្នឹងហើយតាមពិតពួកខ្ញុំថាចង់ឲ្យគាត់បួសពីមួយអាទិត្យទៅដល់ថ្ងៃអញ្ចឹងប្រហែលតែគាត់អាចធ្វើតាមខ្ញុំធ្វើមួយអាទិត្យអីអញ្ចឹងនៅលើគាត់គាត់សម្រេចចិត្តតែគាត់បួសយូរទៀតហ្នឹងក៏យើងអត់មានគាត់ខ្លាំងគាត់តាមនិស័យរបស់គាត់តាមនិស័យរបស់គាត់បាទអញ្ចឹងបងក្នុងនាមបងនិយាយតែចិត្តរបស់ពួកម្នាក់ដែលបងដែរជំរុញកូនថាកូនឯងបើកូនឯងប្រឡងជាប់តែយន្តទេចូលវិស័យធាត់កូនដូចតាធ្លាប់ប្រាប់គាត់ពីមុនដែរនិយាយទៅកូនខ្ញុំក៏ធ្លាប់ថត MV ថតឲ្យទៅកម្មខោនថតវិជ្ជាមិនច្រើនដែរណាណាប៉ុន្តែយើងអាចបខំគាត់គាត់សួរថាកូនឯងបើកូនឯងចង់ថតកូនដូចបាកូនឯងមានការងារស្រួលជាងកូនគេដតៃទៀតពួកមានរបបជាតួម្នាក់អនុវិស័យហ្នឹងគេស្គាល់បានច្រើនអញ្ចឹងកូនឯងអាចឈានប្រកបដោយបានចង់និយាយថាវាអត់ប្របាដូចគេដតៃណាព្រោះឬក្រាលព្រោះឬក្រាលដល់ការកលាប់សម្រាប់ចាំខ្លួនឯងសំខាន់សម្រាប់ភាពខ្លួនឯងខ្លួនឯងខ្លាយទៅជាទួលដើម្បីបានដូចអស់ទៅប៉ុណ្ណឹងហើយគាត់មើលទៅគាត់ដូច50 50គាត់ខ្ញុំតែបើគាត់ស្រីគាត់ចាំគាត់ចាំខ្លាយជាតារា model គាត់ចង់ធ្វើជាទូឯងអញ្ចឹងគាត់បានថតហើយគាត់បានថតជាទូឯងមួយនៅក្នុងកិច្ចកម្មខ្មែរមេគង្គឬផ្ទះជួលចិត្តចាស់ខាងចាស់19អឺបងកថាខ្ញុំទៅបងមានក្រុមពេញបាទក្រុមពេញខ្ញុំបង17ឆ្នាំហ្នឹងខ្ញុំស្រី16ហើយមាន7មួយចិត្ត4ឆ្នាំប្រុសប្រុសស្រីក៏សំរងយកទៀតបងក៏អត់ទេអូនចាស់50 នៅតែបង្ការវិស័យសិល្បៈបានបាទបាទ53ថតកូនឯងទៅដល់10ឆ្នាំឯងជុំថតទៅគេចការវិញបាទអឺតកតងជាមួយនឹងខ្សែសិល្បៈឃើញថាបងជោគជ័យទាំងការងារសិល្បៈការងារក្រុមគ្រូសាស្ត្រជាកូនចៃក្នុងនាមបងជាពុកវាខាងអប់រំគ្រូសាស្ត្របានបងអរគុណណាស់គាត់បាទតែបងអឺពីថ្ងៃនេះយើងបានតកតងជាមួយនឹងសំណួរដែលយើងចង់ដឹងក៏ដូចជាមានពេលពិចារណាចង់ឆ្លើយទៅតាមបងអញ្ចឹងបងនេះបានបកស្រាយអត់ច្រើនបាទបងអឺទីចុងក្រោយចង់ឲ្យបងមានពាក្យប្រាំផ្ញើទៅកាន់ទស្សនិកជនក៏ដូចជាអ្នកគ្រប់គ្រងបងតែងតែតាមតាមរាល់រឿងរបស់បងជុំភូមិក្រីបាទបាទអឺជាចុងក្រោយគឺខ្ញុំបាទសូមអរគុណទៅដល់ទស្សនិកជនបាទអរគុណធ
ធំបំផុតគឺអរគុណទៅទស្សនិកជនរបស់សាព័ត៌មាន Digital ខ្មែរលោកហ្នឹងដែលជាស្ថាប័នមួយល្បីមែននៅក្នុងសង្គមខ្មែរយើងហ្នឹងគឺអរគុណទីពីរគឺអរគុណដល់បងប្អូនដែលបានគ្រប់គ្រងភាពយន្តរបស់ខ្ញុំសម្ដែងតាមទាំងភាពយន្តខ្នាតធំទាំងភាពយន្តខ្នាតតូចរឿង MV អីអញ្ចឹងណាក្រុមផលិតកម្មទាំងអស់បាទគឺអរគុណមែនតើហើយខ្ញុំនៅតែប្រឹងប្រែងបន្តសម្ដែងទៀតអញ្ចឹងបាទអត់ឲ្យបាក់មកទេអញ្ចឹងហើយណាក៏មួយឆ្នាំរឿងនេះដែរបាទហើយជាចុងក្រោយខាងកម្មវិធីក៏មានអូបាទបាទអរគុណអរគុណច្រើនបាទ50ដុល្លារសម្រាប់កម្មវិធីអឺរកកាយទីរបស់ហាងនេះគឺជា Little Fashion បាទទីនៅក្នុងក្រុងផងដែរបាទអរគុណច្រើនអរគុណបាទហើយក៏សូមអរគុណដល់បងប្រុសដែលចំណាយពេលវេលាជាមួយនឹងពួកខ្ញុំហើយក៏សូមអរគុណដល់ទស្សនិកជនដែលតែតាមដានរកការផ្សាយតរបស់ពួកខ្ញុំផងដែរទាំងតែពួកយើងនឹងជួបគ្នានៅវីដេអូបន្តទៀតជាមួយនឹងការកិច្ចយុវសេ3ទៀតផងដែរបាទខ្ញុំនឹងបងប្រុសសូមជម្រាបលាបាយបាយ